ចុះទៅលើចាប់ហោរបស់យើងមកហើយយើងឆាប់បញ្ញាប់បញ្ញាល់ទៅស្វែងស្វារកកំភ្លើង OK ឥឡូវគឺយើងបានជាមួយនឹងដំបងមួយដើមបានជាមួយនឹង E8 មួយដើមហ្នឹងហើយឥឡូវគឺយើងបានជាមួយនឹងកំភ្លើងរះមួយដើមយ៉ាយ៉ាយើងដើររក enemy and មនុស្សមកសិនគឺយើង OK ឥឡូវនេះផងដែរគឺថាយើងស្វែងស្វែងដើររក enemy and មនុស្សអូយនោះឃើញមនុស្សមួយហើយគឺយើងយ៉ាយ៉ាមិនមកចេះគ្នាយើងឥឡូវគឺថាបុកចូលទៅភ្លាមភ្លាមនេះកន្លែងត្រែគឺឃើញហក់មកបាញ់គ្នាឥឡូវទៅ CP បានស្អាតហ្នឹងហើយគឺ CP បាន enemy មនុស្សមួយនេះគឺយើង OK ឥឡូវគឺថាយើងលូកសាសំគុំភ្លេមយាយមកពីណាពីណៃបាញ់ខ្ញុំមួយហើយទី8ដាក់ចូលក្បាលមួយគ្រាប់បាំងទឹកកកទឿនហើយ OK ឥឡូវគឺស្រីស្រង់ស្ទាក់ស្ទើក្នុងចិត្តមែនទែនឥឡូវគឺរត់មកខាងនេះតែម្ដងគឺយើង OK ហ្នឹងហើយរត់ដល់កន្លែងត្រែគឺថាងាកទុនតិចអឺមួយដាក់យោដាក់យោពីគ្រាប់បែកក្បាលស្អាតតែម្ដងគឺយើង OK ឥឡូវគឺយើងទៅស៊ីសាកសពរបស់គាត់តែម្ដងហ្នឹងហើយគឺសាកសពរបស់គាត់រៀងជា strawberry អញ្ចឹងគឺយើង OK បន្ទាប់ពីយើងស៊ីសាកសពរបស់គាត់រួចហើយយើងក៏បដូរយកពេលកៅហើយយើងបន្តដំណើរទៅមុខបន្តិចគឺឃើញ brother នេះដាក់ចូលក្បាលលងសងប់ brother តាន់មែនយ៉ាយ៉ាតដៃតដៃដាក់នេះមួយតោក្របីនេះមួយតោយ៉ាយ៉ាមកខាងនេះហើយគាត់លោឈាមហើយរត់វៀងមកខាងនេះសិនគឺយើងមើលប៉ាប់អូឃើញសាកសពបដោយនេះគឺយើង OK ណាគេស៊ីពេលបាត់នេះគឺយើង OK ឥឡូវគឺដើររោមុខនេះស៊ីពេលយ៉ាយ៉ាមកពីខាងលើនេះអូបាំងទឹកកមួយចង់ឈាមមួយសិនគឺយើងយ៉ាបាញ់បារ៉េតហើយចង់ឈាមយ៉ាយ៉ាយ៉ាខោហាំដាច់ចង់ងើបយ៉ាខឹងអើយស្គប់តើឯណាណយម្ដងដឹបដឹបដាច់ស្អាតតែម្ដងគឺយើងខ្លួនផងក្បាលផងហ្នឹងហើយឥឡូវគឺយើងស៊ីសាកសព brother នេះសិនហ្នឹង OK សាកសពរបស់គាត់គឺថាមានរសជាតិ strawberry អញ្ចឹងគឺយើងឥឡូវគឺយើងបន្តដំណើរមកដល់កន្លែងត្រៃក៏ឃើញ brother ម្នាក់នេះហប់មកបាញ់ខ្ញុំយ៉ាហើយដាក់វិញស្វាយយ៉ាយ៉ាអូជិះងប់ប៉ុនគាត់បដ ாய் ខ្ញុំយ៉ាយ៉ាទៀតស្ទើក្នុងអរ៉ាហើយប្រែងត្រេះ OK មិនមកចេះចាំមើល gameplay របស់ខ្ញុំជាមួយគាត់ណាគឺយើង OK ឥឡូវគឺថាដាក់កបែនេះមិនបាច់ទៅកយ៉ាឃើញគាត់ហើយគាត់បាញ់ខ្ញុំឥឡូវគឺដាក់ឲ្យដាច់ចង្កេះគាត់តែអត់នេះទេគឺយើងទាញចំបាយមកដាក់ទៅទៅបែកក្បាលគាត់ហើយងប់ខ្ញុំអត់យល់កន្លែងនេះតែមិនធ្វើទេហ្នឹងហើយយើងចូលទៅវគ្គថ្មីទៀតហ្នឹងហើយកុំទូចចិត្តនឹងប្រុងវាសនាហ្នឹងហើយ OK ដាក់ចូលទៅវគ្គថ្មីតែម្ដងហើយថ្ងៃគាត់ freestyle ឌឺខ្ញុំទៀតឥឡូវគឺចោះវាលើចាប់ហោរបស់យើងនៃវគ្គថ្មីនេះមួយផងមកគ្នាយើង OK ឥឡូវគឺយើងរើសបានជាមួយនឹងអឺជាមួយនឹងភ្លើងរះហើយជាមួយនឹងស្នប់ម្ដងគ្នាយើងហើយគ្នាយើងមើលដល់តំណែងកំភ្លេចណាមីដៃមួយ OK តោះឥឡូវគឺយើងតទៀតហ្នឹងហើយដល់នេះផងដែរពេលយើងបានកំភ្លើងហើយគឺយើងរត់ទៅលើខាងនេះតែម្ដង OK នោះឃើញ brother មួយដាក់យោដាក់យោតម្ដងពីគ្រាប់ដាច់ស្អាតតម្ដងគឺយើង OK ទាញជាមួយនឹងបដូរកំភ្លើងសិនគឺយើង OK យកជាមួយ parafal យ៉ាយ៉ាយ៉ាអូបាញ់បំរាយ៉ាឃើញ brother នោះមកខាងនេះសិនខាងនេះសិនឡងងាកតួ brother នោះមិនមកចេះស្ទុងស្ទុងស្ទួតួអត់ទៅណាដាក់យោដាក់យោពីគ្រាប់បែកក្បាលស្អាតតម្ដងគឺយើង OK ឥឡូវនេះផងដែរគឺថាយើងលូសាកសពគាត់សិនហើយស៊ីសាកសពរបស់គាត់សិនសាកសពរបស់គាត់មានរសជាតិ strawberry អញ្ចឹងគឺយើង OK យ៉ាយ៉ាឃើញ brother នៅខាងក្រោមដាក់យោដាក់យោតម្ដងអូ brother ទេកញ្ញាម្នាក់ហ្នឹង OK ឥឡូវគឺយើងទៅចាត់ការកញ្ញានោះភ្លាមភ្លាម OK ទាញជាមួយស្នំអូដាក់យោដាក់យោយ៉ាយ៉ាយ៉ាត្រង់មកគ្រាប់ហើយគឺយើងចុះមកម្នាក់ទៀតហើយដាក់យោដាក់យោពីគ្រាប់ដូលតម្ដងគឺយើងមកខាងនេះឃើញ brother នោះមួយទៀតអូបាំងតកសិនអូបាំងអត់ចង់ចាញ់គឺយើងទៅចាញ់ណានោះឆ្កយអើយ brother មិនមកទាញដាក់យោដាក់យោទៅបែកក្បាលស្អាតតម្ដងគឺយើង OK ឥឡូវគឺរត់មកខាងលើទីតម្ដងដាក់អឺត្រូនជាមួយសិនគឺឥឡូវគឺរត់មកខាងនេះសិន OK ហើយនេះផងដែរគឺថាយើងមើលមនុស្ស enemy ឆ្វេងឆ្វាយពេញហ្នឹងគឺយើងហើយកាត់មកដល់កន្លែងត្រែគឺឃើញដូចជាទូចទូចនៅនៅស្គមមើលយ៉ាស់មនុស្ស OK ដាក់យោដាក់យោតម្ដងទៅហើយ brother នោះដូចជាលោឈាមតាំងពីកាលណាទៅទេគឺថាខ្ញុំដាក់តែប្រហែលគ្រាប់គឺដាច់តម្ដងគឺយើង OK យ៉ាស់មកពេលនេះយោយោយោឈឺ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 នៅខាងលើនោះមានទៀតយ៉ាស់បាំងទៅកបការពារជុំខ្លួនខ្លួនសិនយ៉ាស់រត់មកចូលភ្លាមភ្លាមហើយអត់ស្គាល់ MP7 ពោះដាក់យោដាក់យោងាប់ខ្ញុំតែម្ដងអូគឺថាវានេះគឺសាច់កម្មមែនទេគឺយើងលេងប្រហែលវាក៏ដែរឈ្នះគេដែរតែមិនធ្វើទេយើងទៅលេងមកវាទៀតឥឡូវគឺយើងហាត់ទឹកដៃនៅវាលើបានហោះកប៉ាល់ហោះនេះសិនដាក់យោដាក់យោក្បាល MPC ជាមួយនឹង Brother នោះដល់គឺយើងចូលមកបានជាមួយនឹង AC8 និង AC8 នេះគឺជា AC8 អាចនៅគ្រឿង AC8 ដូចអាចអញ្ចឹងគ្រឿងអញគេមានត្រូវទេមនុស្សលកណូបាញ់ខបាញ់ខហើយក្រមក៏មានលើក៏មានមើលដាក់យោដាក់យោពួកអត់យល់ AC8 នឹងទេគឺយើង OK អស់ចិត្តអស់ចង់ហើយមកដល់ខាងនេះតែម្ដងបើមិញបើសិនជាអ្នកច្បាស់ AC8 ដាក់ក្បាលក្បាលហើយនេះមើលខ្ញុំទៅខុសអត់យល់ទេហ្នឹងហើយមើលបាញ់តែខ្លួនបាញ់ត្រូវបងបានមកខៀលហ្នឹងបើថាគេអ្នកច្បាស់វិញបានលកណូខៀលហ្នឹងមិញ OK ឥឡូវគឺយើងដូរយកកំភ្លើងឲ្យត្រឹមត្រូវមកនេះឥឡូវបដូរ AC8 ចូលហើយដោយសារ AC8 ដូចអាចយ៉ាស់ឃើញ brother នេះចុះមកហើយកន្លែងនេះគាត់អង្គុយងើបអង្គុយងើបអូខ្ញុំដៃលឿនមែនទែនគាត់ថាបុកធីមតែខ្ញុំមើលអត់ទាន់ឥឡូវយ៉ាឃើញ brother នោះដែរយោដែរយោខាងលើទូតម្ដងយ៉ាស់ជាដាច់ហើយថែមតម្ដងឌឹបឌឹបឌឹបដែរស្អាតតម្ដងគឺយើងយ៉ាដាក់ brother នោះទៀតដាក់ដាក់ OK និយាយមកពីណាពីណាយកបានតកបានតកបានគ្មានទឿនទេគឺយើងកំតែយើងនៅសល់បេះដូងអញ្ចឹងហើយយើងចាប់ជាតិមកតម្ដងទៅ OK ហ្នឹងហើយយើងចុះទៅកន្លែងដដែលទៀតហ្នឹង OK ហើយចុះមកបានជាមួយនឹង M14 គឺយើង OK ហើយបានជាមួយ P9 ហើយថារត់ទៅលើយ៉ាស់ឃើញរ៉ូណាល់ដូនៅជាតិនេះដាក់យោដាក់យោអូអូឈាមអត់ផងអូផែខ្ញុំស្ពៃផគេទៀតហើយគឺយើង OK ឡើយក៏រត់មកខាងលើនេះដាក់នេះមកកម្មទីខ្ញុំទៀតរត់ចាញ់ទៅតែម្ដងក៏ដាក់ខ្ញុំងាប់តែម្ដងអូលេងមានឈ្នះគេទេគ្នាយើងតែមិនធ្វើទេទៅមកវាទៀតហ្នឹងហើយ OK ឡើយគេយើងចុះទៅលើចាប់ហើយយើងមកគឺយើងដល់រោស្វេស្វារោភ្លើងគ្នាយើង OK ហ្នឹងហើយ OK យើងបានជាមួយនឹងភ្លើងមួយនេះមួយដើមហើយ plasma មួយដើមភ្លើងហ្នឹងគឺថាខ្ញុំអត់ស្គាល់ឈ្មោះនោះទេហើយដូចជាមួយនឹងភ្លើងបាញ់ទលុះផ្ទុះទីកតែម្ដង OK ឥឡូវមកដល់លើខាងនេះគឺឃើញ brother នេះនេះដោយសារតែយើងបានដូរស្នប់ហើយដាក់យោដាក់យោតែម្ដងទៅនឹងហើយស្នប់ផ្ទុះរបស់យើងពីគ្រាប់គឺថាដូរស្អាតតែម្ដងហ្នឹងហើយគាត់វាយដំបងថាយើងប្រហែលគឺបែកក្បាលខ្លួនគាត់ដែរតែមិនអីទេនឹងឥឡូវគឺយើងបានកំភ្លើងបានអីគួរសមហើយយើងធ្វើការដើររោមនុស្សបាញ់តែម្ដងតែមនុស្សមិនបានទៅណែឆ្ងាយទេដោយសារតែយើងឃើញសញ្ញាផែនទីនៅជិតនេះឥឡូវគឺមកដល់ឃើញកញ្ញានេះដាក់យោដាក់យោយះក្បាលខ្ទេចតែម្ដងហ្នឹងហើយគឺបែកក្បាលស្អាតតែម្ដងឥឡូវនេះផងដែរគឺថាយើងមកដល់កន្លែងនេះគឺឃើញ brother នោះកំពុងធ្វើអីចេះដាក់យោដាក់យោតែម្ដងអូចូលខ្លួនហើយហ្នឹងហើយឥឡូវមកខាងនេះតែដាក់មកគ្រាប់ចូលមកក្រោយគឺយើង OK OK យះក្បាលផងគាត់ឡើយខ្ញុំហ្នឹងហើយ OK ដាក់គាត់សិនដឹបដឹបមកគ្រាប់អូដាក់មកគ្រាប់ទីយ៉ារត់ទៅណាដឹមរយះខ្លួនខ្ទេចគឺយើង OK ហ្នឹងហើយឥឡូវគឺគាត់ដេកលក់ស្រួលហើយឥឡូវគឺយើងទៅស៊ីសាកសពរបស់គាត់ឃើញកញ្ញានេះរត់ចេញពីប្លោះនេះទៀតដាក់បែកក្បាលស្អាតតែម្ដងគឺយើង OK ហ្នឹងហើយយ៉ាឃើញបុរសមកអឺ brother ស៊ូនេះមកទៀតគឺយើងគាត់មកសងសឹកគឺយើង OK ហើយមកចេះគឺយើង OK គាត់មកភ្លាមភ្លាមហើយជាមួយនឹងកំភ្លើងស្នប់ទូរបស់យើងដាក់ចូលមកគ្រប់យ៉ាយ៉ាគវាខ្លួនមកខាងនេះដាក់បែកខ្លួនតែម្ដងគឺយើង OK ឥឡូវគឺថាយើងស៊ីសាសពរបស់គាត់ដោយសារសាសពរបស់គាត់មានរសជាតិ strawberry មកដល់កន្លែងនេះឃើញ brother ម្នាក់នេះអឺពូនចាំបាញ់ខ្ញុំគាត់អើនមកដាក់យោដាក់យោពីស្នប់ទៅដួលតែម្ដងគឺយើង OK ឥឡូវគឺរត់ចុះឡើងចុះឡើងស៊ីសាកសពរបស់ពួកគាត់សិនសាកសពរបស់គាត់មានរសជាតិ strawberry អញ្ចឹងឥឡូវគឺឃើញខាងលើនោះដាក់យោដាក់យោតែម្ដងហ្នឹងហើយដាក់យោដាក់យោគឺខំរត់ចូលក្នុងផ្ទះដែរគឺរត់អត់ទាន់គឺយើងហ្នឹងហើយហើយណាមួយឈាមគាត់លោតាំងពីពេលណាមុនទេឈាមគាត់សល់បន្តិចដាក់យោតាមភ្លេតដាច់ឥឡូវឃើញកញ្ញានោះគឺ scan អីនៅនោះដាក់យោដាក់យោតែម្ដងគឺថាដាច់ស្អាតតែម្ដងគឺយើង OK ឥឡូវនេះផងដែរគឺថាយើងដើររកគោលដៅតម្រង់មកកន្លែងភីកតណៃគឺថាយើងឃើញមកលកាំងចុះមកហើយតណៃពិតជាសាច់កម្មទេគឺយើងដាក់ចូលប៉ុណ្ណោះហើយថែមអត់ដាច់ទេគឺយើងហើយឈាមនឹងប្រមាណតនទេគឺយើង OK នោះឃើញ brother នោះដាក់មកចូលក្បាលប៉ុណ្ណោះហើយអត់ជួលឲ្យសោះហើយគឺយើងចូលសោះចិត្តអត់ដាច់គឺយើង OK ឥឡូវនេះផងដែរគឺថាយើងទូបូកចូលទៅភ្លាមភ្លាមតែម្ដងនៅ OK លោតចុះលោតឡើងបានទៅកងវះខ្លួនដែលមកលកាំងមកពីលើហ្នឹងគឺយើងខ្លាចគេបាញ់មកក្រោមចាស់ឃើញតើក្បាលចូលចាស់មកមែនបាញ់មែនឆ្វេងស្ដាំបដ ாய் ឥឡូវគឺថាយើងបានទៅកការពារខ្លួនហ្នឹងហើយប៉ុន្តែកន្លែងត្រៃគឺស្មានតែជីដល់ហ្នឹងហើយចិនរៃអីគឺអត់ជីទេគេជុំមកដល់ដាក់ខ្ញុំដាក់ខ្ញុំគឺស្បៃផនគេបដ ாய் ហ្នឹងហើយ bye bye.